កាលវានៅទុយៗបងប្អូនដូចផ្លែតែយើងចឹង blueberry បាទផ្លែ blueberry ម្ដងនេះគឺមកអុកបងប្អូនតម្លៃវាគួរឲ្យចំណាយលុយអត់ប្រយោជន៍បាទជំរាបសួរស្ដីពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនអរគ្នាមកទស្សនានៅរោងចក្ររបស់ខ្ញុំបាទទស្សនវិជ្ជាសួននៅក្នុងរោងចក្ររបស់ខ្ញុំបរិវេណរោងចក្របាទមិនមែនរោងចក្ររបស់ខ្ញុំទេគឺរោងចក្ររបស់ថៅកែរបស់ខ្ញុំបាទហើយជាដំបូងបើសិនជាបងប្អូនមិនទាន់បានចុច Subscribe Channel YouTube របស់ខ្ញុំទេឬក៏មិនទាន់បានចុច Follow Page របស់ខ្ញុំទេសូមជួយចុច Follow ក៏ដូចជាជួយចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងអរគុណតោះកុំឲ្យខាតពេលវេលាយូរទៅតាមដានទស្សនាទាំងអស់គ្នាទីធ្លានៃរោងចក្ររបស់ខ្ញុំបាទលើក្រោយនេះខ្ញុំណែនាំស្គាល់អាដើមផ្លែនេះផ្លែព្រីងក្រេកាលខ្ញុំថតកាលពីវីដេអូមុនណាអានេះគឺឥឡូវវាជ្រុះផ្លែអស់ហើយហ្នឹងផ្លែឈើដែលអាចហូបផ្លែមួយដើមហើយដើមឈើទាំងអស់នេះបងប្អូនដឹងថ្លៃសេវាថែទាំវាមួយឆ្នាំប្រហែលណាបងប្អូនមើលដើមឈើនេះដើមឈើដើមច្រើនមែនទែនដូចអត់មានអីប្លែកទេគឺដើមស្រល់ហ្នឹងឯងបងប្អូនដូចដើមស្រល់ស្រុកយើងតែនេះគេមិនហៅដើមស្រល់ទេដើមឈើនេះមានតម្លៃថ្លៃចាំខ្ញុំឲ្យមើលអាមួយដើមនោះមានតកែខ្ញុំប្រាប់ថាតម្លៃវាមកអុកណាបងប្អូនមកអុកលុយការ៉េនេះដូចផ្លែតែយើងដូចផ្លែតែយើងច្រឡំផ្លែទលាប់ផ្លែទលាប់តែកាលវានៅទុយៗបងប្អូនដូចផ្លែតែយើងចឹងដូចផ្លែតែយើងបេះដាក់តែហ្មងហើយនៅក្តឹបទាំងតងវានេះអាឡែងតងវាហ្នឹងដូចផ្លែតែយើងចឹងឥឡូវជ្រុះច្រើនណាបងប្អូនមើលមុននេះខ្ញុំឲ្យមើលសូម្បីតែក្តឹបវានេះក៏ដូចផ្លែតែយើងនេះជាពិសេសអាតងវាតងនេះបងប្អូនដែលធ្លាប់ដើរព្រៃធ្លាប់ស្គាល់តែយើងដូចតែយើងចឹងវាបែកអញ្ចឹងដូចគ្នាតែចត់ខ្លាំងនៅខ្ចីផ្លែច្រើនណាបងប្អូនឡើងរនូករណែលនេះផ្លែនេះសើផ្លែនេះផ្លែឡាម៉ាកាណូនេះផ្លែច្រើនមែនទែនហើយជ្រុះក៏ច្រើនជ្រុះឡើងក្រាលពីដីអានេះដើមនេះគឺដើមពុទ្រាការ៉េហើយវាអត់ទាន់មានផ្លែទេបងប្អូនអានេះបើចេញផ្កាចេញផ្លែតរដូវត្រជាក់អន្ទុំមើលទៅសួនស្អាតទេបងប្អូនស្មៅខ្ចីមកហ្នឹងហើយគឺទិដ្ឋភាពនៃរោងចក្ររបស់ខ្ញុំបើផ្ទះបតកែគាត់ស្នាក់នៅនឹងដែរចុងសប្តាហ៍គាត់មកសួនតកែខ្ញុំគាត់ថែបានល្អមែនទែនគាត់ថែរហូតនោះដឹងថ្លៃសេវាថែទាំដើមឈើអស់ហ្នឹងមួយឆ្នាំគឺមកអុកថ្លៃថែទាំវាហើយ2ឆ្នាំបានមកកាត់មែកវាម្ដងអញ្ចឹងទៅមួយឆ្នាំតម្លៃថែទាំវាមកអុកឲ្យបងប្អូនគិតមើលទៅមកអុកលុយការ៉េជិត 10,000 ដែរណាហើយអាដើមនេះមិនដឹងថ្លៃប្រហែលទេម្ដងហ្នឹងឃើញអញ្ចឹងមកថ្លៃបងប្អូនអស់នេះថ្លៃមែនតើនេះទៅមកកាត់កាលពីខែមុនខ្ញុំសួរតកែខ្ញុំទៅថាតម្លៃឡើងមកអុកក្នុងមួយឆ្នាំសម្រាប់សេវាថែទាំវាអានេះដូចដើមបបែកព្រៃអញ្ចឹងផ្កាវាដើមទាំងស្លឹកស្តៀងផ្កាទៅបែកព្រៃមួយឆ្នាំផ្កា2 ដងនេះការដើផ្ការីកផ្កាម្ដងឥឡូវផ្កាម្ដងទៀតវាស្មៅខៀវប្រងសបោដើមឈើហូបផ្លែតែកាយខ្ញុំអត់ទៅហូបផ្កាផ្លែអីគេនោះហើយ
អាដើមនេះដែរខ្ញុំអត់ដឹងថាដើមនេះថ្លៃប្រហែលទេបែរជាថ្លៃគួរសមដែរមិនថោកទេនេះបងប្អូនខ្ញុំណែនាំឲ្យស្គាល់អានេះម្ដើមនេះគឺមកអុកបងប្អូនតម្លៃវាម្ដើមនឹងមកអុកហើយអាធំទៅខាងនោះទៀត8ឆន់ចិត្តមកអុកដែរដល់កងនេះដើមឈើចឹងសងបងប្អូនមើលដើមឈើដាប់ស្រោយចឹងសងមកដើមនោះមកអុកបងប្អូនគួរឲ្យចំណាយលុយអត់ប្រយោជន៍បាទហើយផ្កានេះផងដែរគឺស្តៀងនឹងផ្កាតបៃព្រៃយ៉ាងមែនតើមិនស្តៀងតែផ្កាទេពណ៌ផ្កាស្លឹកនិងដើមវាក៏ស្តៀងតបៃព្រៃយ៉ាងដែរហើយពណ៌នេះផងដែរគឺជាពណ៌ដែលខ្ញុំចូលចិត្តហើយបាទគឺពណ៌ផ្កាឈូកហ្នឹងគឺខ្ញុំចូលចិត្តធ្វើត្បិតតែខ្ញុំខ្មៅប៉ុន្មានក៏ប៉ុន្តែខ្ញុំចូលចិត្តពណ៌ផ្កាឈូកបាទហើយចុះបងប្អូនដែលកំពុងតែមើលវីដេអូរបស់ខ្ញុំនេះចូលចិត្តផ្កាអ្វីក៏ដូចជាពណ៌អ្វីដែរជួយខមមិនប្រាប់ខ្ញុំម្នាក់មួយផងណាហើយបើសិនជាមិនទាន់បាន Subscribe Channel YouTube ខ្ញុំទេសូមជួយ Subscribe ម្នាក់មួយផងអរគុណបងប្អូនអាចមើលការរៀបចំរបស់តកែនេះរោងចក្រគាត់នេះម្ដើមនេះ8ឆន់មិនថោកបងប្អូនសឹក$1000ក្បែរ10000ហើយដើមចឹងទៅអានេះអត់ដឹងថ្លៃប៉ុន្មានទេនេះតែបើអាមួយឃើញចុងនេះអាហ្នឹងមកអុកមកដើមហ្នឹងមិនថោកទេអានេះខ្ញុំអត់ដឹងដើមអីទេដូចស្តៀងតែដែរគេរៀបចំគាត់ដើមនេះនៅលើដើមសឹកចាបបងប្អូនចាបដេកនៅលើចាបនៅលើដើមច្រើនពួកម៉ោងវាចូលដេកងាកមកមើលខាងឆ្វេងដៃរបស់ខ្ញុំឯនេះវិញគឺមានសួនបៃតងយ៉ាងស្រស់ស្អាតបាទបើសិនជាភ្នែកយើងមើលក៏ដូចជាត្រូវនឹងពន្លឺព្រះអាទិត្យច្រើនពេកធ្វើឲ្យស្វាំងអត់សូវល្អទេបងប្អូនរស្មី UV នេះបើសិនបើយើងស្វាំងយើងអាចមើលទៅដើមឈើដែលមានពណ៌បៃតងយើងសម្លឹងមើលទៅ2-3នាទីហើយយើងបិទភ្នែក2-3ដងបបភ្នែកបងប្អូននឹងឆ្លាស់មកធម្មតាវិញអញ្ចឹងហើយបានជាគេមានបង្កើតក្រុមអភិរក្សព្រៃឈើដើម្បីការពារដែនជម្រកសត្វព្រៃក៏ដូចជាពណ៌បៃតងឲ្យភ្នែកយើងបានសម្លឹងមើលហ្នឹងហើយនេះគឺប្លាយទឹកហូរមកពីលើភ្នំមកកាយខ្ញុំគាត់យកមនុស្សកែរៀបចំស្អាតទីធ្លាស្អាតហើយរៀបចំសួនមកការរៀបចំសួនមកគាត់គឺស្អាតទៀតខ្ញុំមកដើមស្រល់តូចអត់នេះដើមត្រៀបជួរនេះហើយគាត់លពឹសបងប្អូនគាត់អត់សូវនៅស្ងៀមទេគាត់ហៅថាអត់សូវនៅស្ងៀមគាត់តនីគាត់អបសុកគាត់ហ្នឹងអាយុច្រើនដែរកាយខ្ញុំគាត់អាយុ80ឆ្នាំជាងហើយនឹងមកមើលនាំបងប្អូនមកមើលដើមមកផ្លែឥឡូវក៏ដើមមកផ្លែនាំមើលដើមឈើហូបផ្លែដែលបងប្អូនគេច្រើនស្គាល់ផ្លែនេះគឺផ្លែblueberry បាទផ្លែ blueberry នេះផ្លែ blueberry រោងចក្រខ្ញុំមានតែប៉ុណ្្នឹងក៏ប៉ុន្តែប៉ុណ្្នឹងមែនហើយសាប៊ូរបស់សាប៊ូដើមឈើហូបផ្លែនៅអាផ្លែ blueberry មិញនៅក្រោមមុខបន្ទប់នោះមានមួយដើមទៀតផ្លែច្រើនដែរតែវាអត់ទាន់ទុំដូចនេះអាចនិយាយបានថាខ្ញុំចូលចិត្តបែបហ្នឹងវាស្ងប់ស្ងាត់ល្អអត់សូវលឺសលេងរំខានញ៉ៃមកពីមជ្ឈដ្ឋានជុំវិញនៅក្រោយនេះភ្នំទៅមុខនោះវាលស្រែសុទ្ធទៅមុខខាងនោះអញ្ចឹងទៅធ្វើអារម្មណ៍ស្រស់ស្រាយមែនតើហើយទោះបីជាអត់សូវបានប្រាក់ខែច្រើនក៏ប៉ុន្តែយើងសប្បាយចិត្តអារម្មណ៍ស្រស់ស្រាយគឺការងារវាប្រសើរទៅមុខអញ្ចឹងបងប្អូនមើលបងប្អូនអត់មានអីច្រើនទេបងប្អូនហើយនេះអាគារមួយនេះគឺអាគារកន្លែងដែលអាគារខ្ញុំធ្វើការហើយដើមនេះក៏មិនដឹងថាដើមអីដែរអត់ដឹងថាផ្លែអីទេនេះផ្លែវា
สีเหลืองปอมาเซอร์มินพลายที่ดำนี่ก็ไปแต่เดินแต่หกบานอดยมตอนมันสู้ตะไกยมมือยมพลายทมทิศยมจูบตะไกยยมสู้ก็ถ้าอาจหกบานอดบางคนดังไทยตะเปเลยยมสู้ตะไกยปีหึงกัดไม่เชิญนังกาปีใครมุนอดยมสู้ก็ถ้าดำเชิญนั้นจูลเกมกัดนั้นเกกัดไทยเสวามันก็ถ้ามาชนะก็ทำมาชนะแต่ไล่ไทยเสวาไทยตัวนั้นคือมาออกให้บางคนกัดมือแต่มาออกบางคนไอ้กัดรุ่นไอ้บ้านมาออกลุยวนมาออกลุยกันเลยให้ปีชนะบ้านเกมมากัดเมย์ยังมาดองจังสรวนมันเต้นบางคนนั่นนี่การยังเอาน้ำลายครั้งมาชนะลังมากันโนบร้อยบ่มาชนะมาปั้นนั่งให้มาชนะเมนมากัดออกไงเนี่ยยังแต่ตัวไทยตัวมันได้จังบ้านแต่บุญแพมกันไรจังแต่กรุบตะกันมาชนะยังแต่นะให้กดยุ่งกาเกมากัดนั่งยุ่งเคยตาปีเนี่ยกดมากัดนั่นไม่ได้ประวัตินะปูไอ้นะดามเชิดเตียบนะด่าแต่จะด่ามันติดโชว์กันสรุปกดมากัดมาเพลทพายจะใบบุญเมาบอกคนเบอร์เตอร์ส่วนปนนั้นมีไอ้แต่ชนะดามเชิดอดดอมพาย3 สัปดาห์มันก็ไปแต่ทลายสวาไทยตัวมันกอบมงหัวนั้นยมกว่าลือทำมาออกยมบางในทมมัวยมทำอู้ทลายอ่ะนี่บางคนอดมีไอ้ชนะได้บางคนมีแต่ปนนั้นไอ้ออกก้นสัญญาการตามนานตัวสนาวิดีโอขย่ำต่างปิดดามโดยเจ้าคำแต่เนี่ยต้องออกนี้นั่งโจจัดคอมพลีทไลน์กับมันบาอดตอน subscribe หรือก็ follow ยมเต้ช่วย follow ยมมันเนี่ยมวยพ้องให้ก็ subscribe channel YouTube บอกยมมันเนี่ยมวยพ้องออกก้นการจุ่มรีบเรียบบ๊ายบาย